អ្នកអំពេញគេមកលេងសៀមរាបហើយហើយអ្នកខេត្តផ្សេងក៏គេមកលេងសៀមរាបដែរចុះអ្នកសៀមរាបចាំកាលដាក់មកយប់ទៅសៀមរាបគេដែរទៅមកមកមកជំរាបសួរអំពូមីងវីដេអូនេះមិនដឹងជាថតការខែណាឆ្នាំណាសតវត្សណាទេឡើងភ្លេចហើយតាំងពីការគេហែកឋិនមកហើយទំនឹកឃើញយកមកកាត់ទៀតនេះអូកាន់តែខ្ជិលទៅណាម៉ាក់អូនមុខនេះនិចណាម៉ាក់ឡើងកាន់ចដើនេះកូននេះនេះ Welcome drink របស់អូតែលនៅអូតែលនេះមានការស្វាគមន៍យ៉ាងកក់ក្ដៅពីបុគ្គលិកទីធ្លាអូតែលអត់សូវធំទេប៉ុន្តែការរៀបចំបន្ទប់គឺ clean ស្អាតហ្មងនិយាយរួមគឺអូតែលនៅក្នុងក្រុងសៀមរាបអត់ងាយខកចិត្តទេតម្លៃសមរម្យល្អហើយអូតែលគឺ clean clean ល្អណាស់បើប្រៀបធៀបជាមួយនឹងខេត្តផ្សេងផ្សេងៗនៅស្រុកខ្មែរយើងណាការពិតគោលបំណងនឹងគឺថាមកគេងអូតែលហើយនាំកូនហែទឹកហែអីទេ តែមានណាធម្មតាមួយទឹកមួយអីកូនហើយលោកយាយនិងលោកតាគាត់អញ្ជើញមកដែរក៏នាំគ្នាទៅញ៉ាំអីនឹងក្រៅតែម្ដងទៅអានេះផ្សារខ្មែរដែលគឺទឹកតបើកហើយក៏មកញ៉ាំអីនៅ Sky បាននៅទល់មុខផ្សារខ្មែរហ្នឹងណា បរិយាកាសនៅក្នុងហាងគឺល្អមែនទែនមាន band ច្រៀងកំដរហើយម្ហូបគេអឺអាចទទួលយកបានប៉ុន្តែអត់ឆ្ងាញ់ណាស់ណាទេហើយតម្លៃក៏ថ្លៃគួរសមដែរប៉ុន្តែគ្រាន់តែថាយើងទទួលបានបរិយាកាសប្លែកថ្មីអីចឹងណាអាចមើលទេសភាពពីលើអឺក្រុងបាននិងជុំវិញ pub strip នឹងបាន ជីវ៉ាត្រូវខំបំណងនៅក្បែរគេគឺល្អគេធ្លំអន់តែថ្លៃ ហើយទ្រាំទៅញ៉ាំអីហើយត្រឡប់មកអូតាវិញ នៅសល់តែ10នាទីទៀតគេបិទអាងហែលទឹកកូនហើយមានតែបានហែលទឹកអីលេងអីទេមើលទៅ ហើយក៏ឆ្លៀតនំកាត់លេងបន្តិចទៅឲ្យអស់ចិត្តអាណិតកូនណឃើញអាងហែលទឹកចូលចិត្តណាម៉ោងមិន10យប់ហើយនៅផឹកតែទៀតបើមិនផឹកមិនបើថ្ងៃនេះហូបច្រើនណផឹកដើម្បីការបញ្ចេញចោលឆ្លៀតសេរីម៉ោងបិទម៉ាស់បាន15នាទីទៀតហេអាសាមែនលោកមួយឆ្នាំបិទម្ដង ចាហើយវីដេអូនេះក៏មានតែប៉ុណ្្នឹងដែរអត់មានអីទេ មានតែផុសផុសទៅទុកអនុស្សាវរីយ៍ទៅឲ្យដឹងថាការខ្លួនឯងអាយុប៉ុណ្ណេះនេះស្នាមជ្រឹះជ្រួញប៉ុណ្ណេះទុកចងចាំដល់ជាតិក្រោយអរគុណ។